សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាអ្នកនាងអោកសកុនកញ្ញាពពោះកូននៅក្នុងផ្ទៃជាលើកទី2ប៉ុន្តែមិនទាន់ដឹងភេទនៅឡើយទេជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលតារាចម្រៀងស្រីរបស់ផលិតកម្មហងមាសអ្នកនាងអោកសកុនកញ្ញាបង្ហោះឃ្លីបវីដេអូមួយនៅក្នុងទំព័រ Facebook និង YouTube កាលពីប៉ុន្មានម៉ោងមុននេះដែលបញ្ជាក់ថារូបនាងកំពុងតែពពោះកូននៅក្នុងផ្ទៃជាលើកទី2នៅថ្ងៃទី6ខែសីហាឆ្នាំ2023នេះតារាចម្រៀងស្រីលំដាប់កំពូលរបស់ហងមាសអ្នកនាងអោកសកុនកញ្ញាបានប្រកាសនៅលើ YouTube របស់ខ្លួនថានាងកំពុងមានផ្ទៃពោះជាលើកទី2ដែលនាងបានឲ្យកូនទី1ទស្សន៍ទាយថាតើជាកូនប្រុសឬក៏ជាកូនស្រីទៀតផងប៉ុន្តែចម្លើយមួយនេះនៅមិនទាន់បានដឹងលម្អិតនៅឡើយទេខណៈពេលដែលអ្នកនាងអោកសកុនកញ្ញាជាមួយស្វាមីបានធ្វើដំណើររួមជាមួយកូនប្រុសរបស់ខ្លួនទៅកាន់មន្ទីរពេទ្យមួយកន្លែងដើម្បីពិនិត្យភេទរបស់កូននៅក្នុងផ្ទៃនេះវីដេអូឃ្លីបបង្ហោះមិនទាន់បានដល់10នាទីស្រួលបួលផងហ្វេនហ្វេនចូលទៅខមមិនប្រងព្រឹតថាជូនពរ my idol សុខភាពល្អទាំងម្ដាយនិងទាំងកូនហើយពួកគេពិតជាចង់ដឹងខ្លាំងមែនទែនថាកូននៅក្នុងផ្ទៃរបស់អ្នកនាងអោកសកុនកញ្ញាជាកូនប្រុសឬក៏ជាកូនស្រីហើយសូមឲ្យតារាចម្រៀងរូបនេះឆាប់ជូនដំណឹងមកកាន់ fan fan វិញផងដើម្បីរៀបចំកាដូជូនតារាចម្រៀងចាស់វស្សារូបនេះគួររំលឹកផងដែរថាអោកសកុនកញ្ញាបានរៀបការជាមួយនឹងប្អូនប្រុសថកែហងមាសលោកអុកញ៉ាអឹងឆៃងួនកាលពីពេលកន្លងទៅនឹងទទួលបានកូនប្រុសម្នាក់មានឈ្មោះថាឆូលីប៉ុន្តែប៉ុន្មាននាទីមុននេះក៏ទទួលបានដំណឹងបន្ថែមទៀតថារូបនាងកំពុងពពោះកូននៅក្នុងផ្ទៃម្នាក់ទៀតប៉ុន្តែនៅមិនទាន់ដឹងថាជាកូនប្រុសឬក៏ជាកូនស្រីនៅឡើយទេដែលរឿងមួយនេះធ្វើឲ្យអ្នកគាំទ្រទន្ទឹងរង់ចាំជាខ្លាំងបាទនេះគឺជាដំណឹងដ៏ល្អមួយសម្រាប់ក្រុមគ្រួសារលោកអុកញ៉ាអឹងឆៃងួនដែលទទួលបានក្មួយម្នាក់ទៀតចំណែកក្រុមគ្រួសាររបស់អោកសកុនកញ្ញាវិញក៏ដូចគ្នាដែរហើយសង្ឃឹមថាបន្ទាប់ពីពិនិត្យរួចអោកសកុនកញ្ញានឹងបង្ហាញនៅថ្ងៃទី7ខែសីហាឆ្នាំ2023តែម្ដងតាមរយៈវីដេអូឃ្លីបចេញនៅលើ YouTube និង Facebook ផ្ទាល់ខ្លួនរបស់អ្នកនាងបាទសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាទេពប្រឹកឡើងឆាកវិញក្រោយពេលបាត់ខ្លួនជិត10ខែទេពប្រឹកបានប្រកាសថារូបនាងនឹងចេញមុខជាថ្មីក្នុងកម្មវិធីប្រគំតន្ត្រីមួយនៅថ្ងៃទី12សីហាដែលនៅថ្ងៃនោះរូបនាងមានការចូលរួមពីស្វាមីលោកងួនច័ន្ទដេវីតដែរប៉ុន្តែមិនទាន់ដឹងថាតើរូបនាងរៀបចំការសម្ដែងរួមគ្នាជាមួយដេវីតឬក៏អត់នោះទេគណៈពេទ្យគូស្នេហ៍របស់នាងបានផ្សព្វផ្សាយអំពីការវិលរកឆាកតន្ត្រីរបស់នាងជាថ្មីទៅកាន់អ្នកគាំទ្រទាំងសងខាងនេះគឺជាការបង្ហាញខ្លួនលើកដំបូងរបស់ស្រីនិចហៅបព្រឹកក្រោយពេលរូបនាងបានផ្អាកកាន់ក្បាលមេក្រូរយៈពេល10ខែមកហើយពលគឺតាំងពីចុងឆ្នាំ2022
ដើម្បីសម្រាលកូនកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2023កំឡុងពេលនៅសរសៃខ្ចីនៅឡើយបព្រឹកបានចេញបទចម្រៀងថ្មីតែមួយបទប៉ុណ្ណោះគឺទេវរាជគណៈពេលដែលមុនវិលរកស្ដារមុខមាត់ឡើងវិញនេះបព្រឹកក៏បានប្រាប់ថារូបនាងព្យាយាមសម្រកទម្ងន់ថែមទៀតពោលគឺស្រឡាញ់គីឡូជាង40គណៈពេលដែលកាលមានផ្ទៃពោះរូបនាងឡើងទម្ងន់70គីឡូក្រាមនិងពេលនេះនៅជាង50គីឡូក្រាមតាមរយៈការចេញមុខជាថ្មីនេះនៅមិនទាន់មានការសន្និដ្ឋានបានថាតើបព្រឹកនឹងនៅរក្សាតំណែងរបស់ខ្លួនក្នុងនាមជាតារាផ្នែកយុវវ័យបានតទៅទៀតឬក៏អត់នោះទេក្រោយពេលរូបនាងមានកូនមួយនេះប៉ុន្តែគេជឿជាក់ថាបព្រឹកនឹងមិនប្រថុយលេងក្បាច់រាំសាហាវសាហាវដូចពីមុននោះទេព្រោះរូបនាងនៅមិនទាន់មានសុខភាពដូចដើមតែការដែលដេវីតបានបង្ហាញការគាំទ្រពេញទំហឹងចំពោះការវិលមករកឆាកតន្ត្រីជាថ្មីរបស់បព្រឹកនៅពេលនេះដែរគេអាចនិយាយបានថាជីវចម្រៀងរបស់ស្រីនិចទៅមុខឬថយក្រោយបន្ទាប់ពីមានប្តីនិងមានកូនមួយនេះគឺស៊ីសងទៅលើស្វាមីរបស់នាងជាអ្នកកំណត់តែម្ដងព្រោះលោកជាអ្នកធ្វើបទចម្រៀងឲ្យគូស្នេហ៍ច្រៀងផ្ទាល់ក្រៅពីទេពប្រឹកតារាចម្រៀងដែលមានការអុកឡុកនៅលើឆាកតន្ត្រីក្រោយពេលសម្រាលកូនមានដូចជាអក្សគុណកញ្ញាសួវីសានិងពេជ្រសូលីកាជាដើមតែគ្រប់គ្នាមើលឃើញថាតារាចម្រៀងខាងលើលែងសូវមានបទល្បីៗឬមានសន្ទុះខ្លាំងដូចកាលនៅលីវទៀតហើយប៉ុន្តែទេពប្រឹកខុសពីតារាកូនមួយខាងលើព្រោះថាលោកច័ន្ទដេវីតជាអ្នកនៅពីក្រោយនៃការផលិតបទចម្រៀងនិង MV របស់នាងហេតុនេះគេជឿថាលោកនឹងមិនបណ្ដោយឲ្យកំពូលស្នេហ៍របស់លោកធ្លាក់ចុះខ្សោយក្រោយពេលរូបនាងសម្រាលកូនឲ្យលោកទើបនឹងបានមួយនេះឡើយគួរបញ្ជាក់ថាទេពប្រឹកមុនពេលមានស្វាមីនិងមានកូនមួយនាងគឺជាតារាទទួលបានការចាប់អារម្មណ៍តាមរយៈការលេងក្បាច់រាំនិងវិធីតុបតែងខ្លួនប្លែកប្លែកជាជាងការប្រើប្រាស់សម្លេងអតីតតារាស្ថិតនៅក្នុងផលិតកម្មហងមាសនិងគូស្នេហ៍ជាអ្នកចូលចិត្តលេងខ្លួនដូចគ្នាហើយសម្លៀកបំពាក់និងសម្ភារៈដែលអ្នកទាំងពីរប្រើប្រាស់គឺជារបស់សុទ្ធតែ brand សឹងតែទាំងអស់ជាក់ស្ដែងដូចជាកាលពីខែឧសភា2023នៅពេលពួកគេទៅដើរលេងកំសាន្តនៅបារាំងជាង2សប្ដាហ៍នោះអ្នកទាំងពីរសម្រុកទិញខោអាវនៅហាង LX ដាក់ណែនវ៉ាលីមកស្រុកខ្មែរវិញប្រភពបានដឹងថាសម្រាប់ sponsor ខ្លះដែលកំពុងធ្វើការជាមួយងួនច័ន្ទដេវីតក៏នឹងបន្តចាប់ដៃជាមួយទេពប្រឹកផងដែរនៅពេលរូបនាងវិលត្រឡប់មកកាន់ឆាកតន្ត្រីជាថ្មីទេពប្រឹកស្ថិតនៅក្នុងចំណោមតារាជ្រើសប្តីជាតារាដូចគ្នាមានដូចជាអ្នកនាងយុទ្ធារដ្ឋាពេជ្រសភាប៉ាគីមួយនិងម៉ានីកាជាដើមមជ្ឈដ្ឋានមហាជនសង្ស័យថានាងបព្រឹកនឹងមិនមានគម្រោងដឹកដៃលោកងួនច័ន្ទនិវិតចូលរោងការឆាប់ៗទេព្រោះបច្ចុប្បន្នរូបនាងត្រូវការពង្រឹងអាជីពចម្រៀងឡើងវិញខណៈពេលកន្លងមកនៅចំពោះមុខអ្នកសារព័ត៌មានរូបនាងនៅមិនហ៊ាននិយាយថាខ្លួនបានភ្ជាប់ពាក្យឬសែនប្រេនក៏ដូចជាការចុះអេតាស៊ីវិលជាមួយងួនច័ន្ទនិវិតហើយឬនៅនោះទេព្រោះថារឿងខ្លះអាចនិយាយបានខ្លះទៀតមិនអាចនិយាយការវិចាររបស់ស្រីនិចបែបនេះក្រោយពេលដែលបព្រឹកនិងដេវីតធ្លាប់បានដឹកដៃគ្នាទៅថត Pre-wedding នៅកោះម៉ាល់ឌីវកាលពីឆ្នាំ2019ត
តែក៏ស្ងាត់រឿងពួកគេក្រងរៀបការនោះរហូតដល់សពថ្ងៃគេជឿថាគូស្នេហ៍នេះអាចនឹងជ្រើសរើសយកផ្លូវយកកូនថែមទៀតនៅពេលខាងមុខជាជាងការคลายខ្លួនទៅជាប្តីប្រពន្ធខណៈពេលដែលសពថ្ងៃពួកគេរស់នៅក្នុងកម្រិតជីវភាពយ៉ាងហ៊ឺហាលើផ្ទះវិឡាយ៉ាងប្រណិតជិះរថយន្តមកអេសកាឡេតនិងប្រើប្រាស់សុទ្ធតែវ៉ាន់ប្រេនប្រេនដែលគូស្នេហ៍តារាផ្សេងទៀតពិបាកធ្វើតាមបាទនេះគឺជាការបង្ហាញខ្លួនឡើងវិញបន្ទាប់ពីទេពព្រឹកបានបាត់មុខរយៈពេល10ខែពីឆាកតន្ត្រីហាការឡើងឆាកនៅពេលនេះគឺធ្វើឲ្យលោកងួនចាន់ដេវីតដែលជាគូស្នេហ៍ដ៏ស័ក្តិសមនោះជំរុញយ៉ាងខ្លាំងហើយបានប្រាប់ទៅកាន់អ្នកគាំទ្រទាំងសងខាងកុំភ្លេចចូលរួមឲ្យបានច្រើនកុះករបាទសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង